បាទសូមគោរពជំរាបសួរទៅកាន់ប្រិយមិត្តអរគុណយើងធ្វើត្រឡប់មកកាន់វីដេអូថ្មីទៀតបាទនៅក្នុង channel Like X អូខេដោយសារខ្ញុំរវល់ខ្លាំងខ្ញុំអត់សូវបានធ្វើការបង្ហាញឬក៏លេងហ្គេម PUBG ចឹងអូខេថ្ងៃឥឡូវយើងនឹងធ្វើការលេង PUBG ម្ដងទៀតហើយនៅក្នុងដែល PUBG Mobile អូខេឥឡូវយើងនឹងចុះនៅមុខនឹងតែម្ដងបាទអូបាច់បាច់ខ្ញុំបើថាខ្ញុំបន់អីគេបាទអូខុសផ្លូវទៅបាទរត់ស៊ូបូបាទងប់ឥឡូវបាទគេបាញ់ងប់ឥឡូវបើថាយើងអត់ផាន់ត្រូអ្វីដែលជាកម្លាំងជួយថាក៏ភ្លើងអីចឹងណាអូចាប់អស់ចេញមកគឺថាអត់អញ្ចឹងចុះបាទតែឆាមួយបាទបាញ់អ្ហ៎វាយបាទមានខ្លាចទេវ៉ាវភ្លើងខ្លីទេបាទប្រើទៅហើយមើលក្នុង YouTube យើងខ្លាំងណាស់ភ្លើងខ្លីហ្នឹងឃើញបាញ់ខប់ខប់ទេណាតែវាមិនអាចទៅរួចទេនេះចានេះនេះខប់ខប់ជាងឈុំកន្លែងប្រគុណពួកវ៉ាវបាញ់គ្នាបាទបាញ់គ្នាបាទបាញ់គ្នាបាទខ្ញុំអីក៏អត់មានដែរបាទបាញ់ហើយបាទឥឡូវយើងចុះតតតាំងមួយគេមកក្បាច់ពីក្បាច់ហ្នឹងទៅវ៉ាវជួយតើឡើងលើដបអីឡើងលើដបឡើងលើផ្ទះនេះសិនបាទចុះចុះពីឡើងឡើងមកដែរមកជួយមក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 ចុះឆ្ងាយអត់ដល់អូខេបានមកឃីលហើយបាទអូខប់ខប់មើលអត់ចង់ឃើញមកមិនដែលប៉ះអ្នកដែលលេងកុំព្យូទ័រប្រហែលជាចាញ់គេហើយខ្ញុំលេងច្រើនខ្ញុំគិតថាអញ្ចឹងមកតែក៏មិនអាចនិយាយអញ្ចឹងបានដែរពេលខ្លះគាត់អ្នកលេងទូរស័ព្ទក៏ខ្លាំងខ្លាំងដែរបាទចុះមើលកប់សពទៀតវ៉ានេះវាអាចនឹងមានច្រើនចឹងពួកប៉ះច្រើនមែនទេពេលខ្លះវិញ3-4នាក់ចុះអូឈ្មោះអត់ងប់អាងប់ទៀតឆប់ហើយបាទខ្ញុំស្រឡាញ់កំភ្លើងនឹងត្រង់ពីដាក់ក្របលឿនបាទដាក់ក្របថាលើវាហើយទៅវ៉ាវអូខេឥឡូវយើងហ្នឹងហើយយើងស្លាប់គាត់មិញហ្នឹងហើយគេទៅវិញទៅវិញទៅកាត់ហើយមួយកន្លែងវាដល់អត់មានសារៈភាពសោះបាទព្រោះនេះបើសិនជាជួយចាត់អីកុំភ្លើជួយចុច like ដើម្បីលើកទឹកចិត្តខ្ញុំផងបាទហើយខ្ញុំធ្វើវីដេអូតាក់ទងនឹងហ្គេមផ្សេងៗហ្នឹងណាកុំអោយថាមើលឲ្យអត់មានបានចុច like អីចុច like ម្នាក់មួយមកបាទហើយបើអត់ទាន់បានថ្មីគឺថាអត់បានចុចប៊ូតុង subscribe ទេកុំភ្លេចចុចម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូពីខ្ញុំចឹងប្រចាំថ្ងៃចឹងអូខេអូខេឥឡូវយើងដូចជាគ្មានអ្វីជានេះទេយើងមើលស៊ូនសិនអូយើងនៅឆ្ងាយទេតាគូសំអ่ะគូសំឥឡូវយើងផ្លោះព្រះទៅចាំកន្លែងទៀតនេះយើងជុំដងទៅដែល slow ទេបងប្អូននេះបាទសាខ្ញុំ record ផងឯងផងខ្ញុំយកអានេះវិញអាហ្នឹងប្រកបអាការបានបាទអូខេមនុស្សដូចជាឆាប់ស្រុតចំនួនមែនទេបងប្អូនហើយអ្វីដែលសំខាន់ខ្ញុំមាននៅក្នុងខ្លួនខ្ញុំគឺមានរបស់សអនអនមែនទែនលវេ1ទាំងអស់បាទតែមួកលវេ2បាទអាក្រោះលវេ1កតាបលវេ1ពឹងអីទៀតឥឡូវហ្នឹងអូខេវ៉ាវវ៉ាវមួយទៅបាត់ហើយចង់និយាយថាឈឺក្បាលទេបាទបងប្អូនរៀងរៀងមើលទៅជិះក្បាលទៀតចុះលូតប្រឡោះទៀតដឹងកន្លែងនេះខ្លះបងប្អូននេះណាកន្លែងខ្ញុំគិតថាវាមានពិតឬក៏អត់ទេអូខេឥឡូវយើងជួសូនទៅបាទអូខេយើងមានឡានជិះហើយបងប្អូននេះជិះ
chi lang sân tâm tại tụ bàn pi kia thì bọn hắn yêu được bạn mình đấy chi lán chô xuống sao bà tại anh đã ai không bà đó chẳng thấy cái thằng ngọc là kẻ lão dương tiếng chộp lan đến sân đó người đã lan từ năm sân dương chô tên đến sân ôi dương miền lan chi chẳng vì lừa này thì cũng ăn là cái lụi lan chỏng chô mới bảo lọc này. Mà nó chẳng phật này mà cái bong sân là vì mình cảm lăng tích sân ok má này ôi crop bay đi chịu crop bay mà mẹ rõm tha đôi chìm mình nè nó chết nhầm chứ ôi dùm lên chương vì ai đừng lưu chả lóm á snap chả lóm mình lưu chả lóm rồi mà lưu snap viên sau khóc nghe mà thế dễ riêng vò vò thế bro thì xong mà chia sai tôi chỉ môn phong mà ok wow ok là dương phơi ca trên bị cái lái năng chịu toán chẳng thắng kia à chạy bay đẹp đa bro bro ấy chẳng chẳng à nhau rồi ao pro với bịa miên phong này phong bả chất này bạn chết mình tên không ta có đường thang khả năng bánh khăn này đi dường xâm đau từ một sân mà không bỏ vô chồng mà chồng bao nhiêu đây trong đầu chỉ vất kia hay nè bắn đi xóa nữa à, bò dầu chơi bệnh nhau bạn ngọc tiên đây nhung giảm mình tên mà ok video mình xong mình chào tạm biệt nắng rồi sang nhung lịch tràn nhé của mình này xong một chút xong chút cho subscribe đã được của đơn phong và xong chỉ ở toàn bán cho cái hay video crop hay chỉ lọ thì nó xong một cuốn thành đạt cao tăng đáng